He's your clone. He's not the clone. clone clone បើថ្នាក់ពាក្យជានាមយើងប្រើពាក្យនេះដើម្បីសំដៅលើមនុស្សឬអ្វីមួយដែលជាការចម្លងនៃមនុស្សឬអ្វីមួយទៀតដូច្នេះវាមានរូបរាងដូចគ្នាបែបបិទឧទាហរណ៍ Flynn is my clone Flynn is my clone មានន័យថា Flynn គឺជាមនុស្សចម្លងរបស់ខ្ញុំមានន័យថា Flynn គឺជាមនុស្សថ្មីម្នាក់ដែលត្រូវបានបង្កើតចេញដោយការចម្លងពីរូបរាងរបស់ខ្ញុំទាំងស្រុងឬមានរូបរាងដូចខ្ញុំបែបបិទបើថ្នាក់ពាក្យជាកិរិយាសព្ទពាក្យថា clone មានន័យថាចម្លងមនុស្សឬអ្វីមួយដូច្នេះវាមានរូបរាងដូចគ្នាបែបបិទទៅនឹងមនុស្សឬក៏វត្ថុដើមឧទាហរណ៍ He's cloning his mobile apps He's cloning his mobile apps មានន័យថាគាត់កំពុងចម្លងកម្មវិធីទូរស័ព្ទដៃរបស់គាត់មានន័យថាគាត់កំពុងបង្កើតកម្មវិធីមួយឬច្រើនដោយចម្លងកម្មវិធីដែលមានហើយលើទូរស័ព្ទរបស់គាត់ I'm your secret clone. The clone. So I'm the clone. I'm clone D26910. Hey, I'm not the clone. You're the clone. The clone! Yes. I'm the transporter clone. Boo. Our clones. Clones? Am I the clone? Oh god, I'm a clone. He was a clone. He's a clone in the Republic Army. Said he was a clone. He has a clone. He's an absolute idiot. He said he was a clone. Clone? He's the clone. Look at him. I'm not a clone. I'm Tom. He's a little sensitive about being a clone. Hank was no clone. He is not a Backstreet Boy clone. He's a sailor.